ចាសសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីចាខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានខ្លីមួយជាដំណឹងចំណងជើងថាអស់ពីសាំងសង់ផ្ទះឲ្យឪពុកម្ដាយក្មេកពេលនេះពាក់មីចេះលុយទិញផ្ទះថ្មីតម្លៃកប់កដោមួយទៀតចាសជាការប៉ុណ្ណាដែលប្រសិនបើក្រឡេកទៅមើលជីវិតពេលបច្ចុប្បន្ននឹងកាលពីអតីតកាលរបស់តារាកំប្លែងនាពាក់មីគឺផ្ទុយស្រឡះគ្នា ខ្លាំងណាស់ដូច្នេះហើយទើបមនុស្សគេមិនឲ្យមើលងាយមនុស្សចាប់ពីកម្មករសំណង់ជាលក្ខណៈគ្រួសារហូបព្រឹកខ្វះល្ងាចហូបល្ងាចខ្វះព្រឹកចាប់ពេលនេះស្រាប់តែគ្រួសារនាយពាក់មីឡើងកូនចាក់ល្បីពីពេញប្រទេសចាក់ចំណូលច្រើនមិនធម្មតាទេចាក់ជាស្ដែងផងដែរនោះមហាជនដែលនិយមគាំទ្រនាយពាក់មីប្រកាសជាដឹងច្បាស់ថា ក្តីស្រមៃរបស់គាត់បន្ទាប់គឺសង់ផ្ទះធំស្កឹមស្កៃឲ្យឪពុកម្ដាយក្មេងចាប់ប្រុសខ្លួនបានសង់ឲ្យម្ដាយបងចាឪពុកបង្កើតចាខ្លួនរួចហើយតែពេលថ្មីថ្មីនេះនាយពាក់មីចាធ្វើបានសម្រេចហើយចាដោយបានសូត្រមន្តឡើងសសរផ្ទះថ្មីមួយខ្នងនោះចាតែយ៉ាងណាមិញនៅមិនទាន់អស់ទេចាប្រុសក្រោយត្រូវចំណាយលុយ រាប់សិបម៉ឺនដុល្លារចាដើម្បីដំណើរការសាងសង់ចានោះនាយពាក់មីនៅឆ្លៀតទៅទិញផ្ទះថ្មីចានៅក្នុងទឹកដីចាភ្នំប្រសិទ្ធតម្លៃជាង60,800ដុល្លារចាធ្វើឲ្យមហាជនចាស្ញប់ស្ញែងជាខ្លាំងចាប្រុសមិនធ្លាប់បានដឹងថានាយពាក់មីស្ដុកស្ដម្ភដូច្នេះចាដូច្នេះសោះ ចាក់គូបញ្ជាក់ថានេះយោងតាមការប្រាប់ឲ្យដឹងពីលោកហួតជាដែលសរសេររៀបរាប់ថាអរគុណបងពាក់មីបានទិញផ្ទះតម្លៃ68,800ដុល្លារពីខាងប្អូនហួតជាចាក់គម្រងនៅជាប់ជើងភ្នំប្រសិទ្ធចាចាត់បតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនចាសសូមបញ្ចប់ត្រឹមហ្នឹង ចាសសូមអរគុណរាល់ការគាំទ្រនៅឆានែលរបស់នាងខ្ញុំចាក់កុំភ្លេចជួយ Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសសូមអរគុណសូមជម្រាបលា